បងប្អូនបានទស្សនាទាំងអស់គ្នានេះគឺប្រភេទបាទ iPhone 8 Plus បាទ8 Plus នេះបងប្អូនមានទាំង Rose Gold មានទាំងសមានទាំងខ្មៅអញ្ចឹងបងប្អូនដែលចង់បានបាទ iPhone 8 Plus 64GB បាទ Rose Gold ហើយនេះមិនតិចផ្ដល់ជូនត្រឹមតែ $330 និង $350 ទេបាទគឺស្អាត Grade A ដូចថ្មីតែម្ដង អញ្ចឹងសម្រាប់បងប្អូនដែលត្រូវការបាទ 8 Plus ថ្មី Grade A $330 បាទពណ៌ខ្មៅនិង $350 បងប្អូនមកពណ៌ក្រហម ពណ៌ rose gold ពណ៌ស បាទអញ្ចឹង promotion តែពណ៌ខ្មៅមួយទេ $330 សម្រាប់បងប្អូនដែលចង់បាន grade A ស្អាតដូចថ្មី $350 បាទគឺមានពណ៌ក្រហម ពណ៌ស បាននិង ពណ៌ rose gold អញ្ចឹងតម្លៃនេះផ្ដល់ជូនសម្រាប់បងប្អូនដែលជាអតិថិជនមកនៅហាង បាទមាញ់នេះតែស្មាតហ្វូនសង្ឃឹមថាបងប្អូនជួយគាំទ្របន្ថែមជួយជាវជួយแชร์ជួយไลค์និងសង្ឃឹមថាបងប្អូនជួយចែករំលែកណានៅវីដេអូនេះឲ្យបាន 4 ទៅ 5 មកខ្ញុំបាននឹងមានបញ្ចុះតម្លៃបន្ថែមសម្រាប់អ្នកដែលแชร์បាន 5 ទៅ 15 បាទអញ្ចឹងមាន promotion ណា special ជូនសម្រាប់បងប្អូនយប់នេះបាទអញ្ចឹងអរគុណច្រើនសម្រាប់បងប្អូនដែលត្រូវការប្រភេទ iPhone 8 Plus នេះខ្ញុំបាទលក់ជូនត្រឹមតែបាទ $330 និង $350 ទេបាទស្អាតតែម្ដងអញ្ចឹងអរគុណច្រើនសូមជម្រាបលាជួបគ្នានៅឱកាសក្រោយ